ថាស្អាតມັນប្រកាសថាគ្មានមេរោគទេហើយវាអាចបណ្ដាលឲ្យយើងកើតជំងឺរាកជំងឺផ្លូវដង្ហើមជាពិសេសជំងឺកូវីដ-19ព្រមទាំងជំងឺឆ្លងផ្សេងៗទៀតផងលាងសម្អាតដៃរបស់អ្នកនិងសាប៊ូឲ្យបានញឹកញាប់ដើម្បីការពារការចម្លងមេរោគមកខ្លួនអ្នកនិងទៅអ្នកដទៃអនាគតយើងស្ថិតនៅលើដៃយើងសូមចូលរួមលាងសម្អាតដៃនិងសាប៊ូទាំងអស់គ្នាសកម្មភាពចូលរួមពីអ្នកពាក់ព័ន្ធនានា សំណូមពរទៅដល់រដ្ឋាភិបាលបង្កើនការវិនិយោគសម្រាប់និរន្តរភាពនៃការអនុវត្តកម្មវិធីលាងសម្អាតដៃតាមស្ថាប័ននៅគ្រប់លំដាប់ថ្នាក់និងពង្រឹងការទទួលខុសត្រូវការអនុវត្តកម្មវិធីលាងសម្អាតដៃអំពាវនាវដៃគូអភិវឌ្ឍន៍បន្តការគាំទ្រដើម្បីបំពេញតម្រូវការចាំបាច់សម្រាប់និរន្តរភាពនៃការអនុវត្តកម្មវិធីលាងសម្អាតដៃលើកទឹកចិត្តវិស័យឯកជនចូលរួមគ្រប់សកម្មភាពទាក់ទងនឹងការលើកកម្ពស់ការលាងសម្អាតដៃអំពាវនាវស្ថាប័នស្រ